50ទៅ57គីឡូក្រាមទៅគ្នាបាទចូលកាវាយចេញជួយគាត់កាត់ជើងក្រោយមួយគាត់កាត់សម្ដែងកាត់ជើងក្រោយគាត់កាត់សម្ដែងណែបាទអូโอ้
Tony, my name.